ប់ដើរនិយាយថាខ្ញុំយកប្តីគេទៀតប្រយ័ត្នខ្ញុំអត់មិនបានណាអត់មិនបានអាយចង់ធ្វើស្អីយើងចង់ធ្វើស្អីយើងស្រីចង្រៃណែមីងមើលមកខ្ញុំឲ្យច្បាស់ចម្ប៉ាដែលឈរនៅចំពោះមុខមីងនៅពេលនេះគឺជាកូនប្រសារបស់សេដ្ឋីនេះកែសហើយក៏ជាតកែស្រីម្ចាស់រោងម៉ាស៊ីនកិនស្រូវដែរមិនមែននាងចម្ប៉ាតុនខ្សោយដែលឲ្យមីងជន់ឈ្លីបានដោយកាលពីមុនទេអ្នកណាតាំងខ្លួនធ្វើជាសត្រូវរបស់ខ្ញុំវាប្រកាសជារលាយដូចជាអំបិលត្រូវទឹកអញ្ចឹងនៅផ្ទះលោកស្រីកេសររយៈពេល6ខែបើឯងមិនអាចមានកូនឲ្យកសលបានឯងត្រៀមបង្វេចចុះចេញទៅវិញទៅអហាចាលោកស្រីខ្ញុំប្រកាសជាអាចធ្វើបានខ្ញុំសប្បាយចិត្តណាស់ដែលលោកស្រីមេត្តាដល់ខ្ញុំយ៉ាងនេះអរគុណខ្លាំងណាស់លោកស្រីពីថ្ងៃនេះតទៅឯងជាប្រពន្ធរបស់កសលហើយធ្វើស្អីក៏ដោយត្រូវចេះទុកកិត្តិយសឲ្យប្តីផងចាំយើងលៃលោកបង្កើតមុខរបរឲ្យឯងរកស៊ីដើម្បីកុំឲ្យអ្នកផងគេមើលងាយហើយទំនេរទំនេរក៏ឆ្លៀតទៅជួយការងារប្តីរបស់ឯងនៅរោងចក្រផងទៅឬទេចាចាចាខ្ញុំសូមអរគុណម្ដងទៀតណាអ្នកម៉ែហើយចុះរឿងរបស់បងកសលនិងមនីវ៉ាន់នោះអ្នកម៉ែគិតយ៉ាងម៉េចទៅរឿងនោះកសលគេចេះចាត់ចែងហើយឯងមិនចាំបាច់មកចេះដឹងទេនៅឲ្យស្ងៀមស្ងៀមទៅចាអ្នកម៉ែចាណោខ្ញុំថាអីចេះខុសនិយាយមិនទាន់បានមួយអាទិត្យផងវាក៏កើតឡើងពិតមែនគិតទៅនាងបញ្ញាក្អែកនេះពឹសពុលមិនធម្មតាទេហើយគិតទៅមនុស្សខ្លះអញ្ចឹងមែនណោះចូលចិត្តយកគុណសងជាទោសថាកែវុតខំយកទៅនៅជាមួយទំនុកបំរុងឲ្យបាយទឹកមិនគួរណានាងចម្ប៉ាវលេងមកក្បាច់នេះដាក់គេសោះមនុស្សបើវាមិនមុខក្រាំងក៏វាមិនធ្វើរឿងអញ្ចឹងទៅរួចដែរជាស្រីឲ្យតែធ្វើចរិតល្អមិនខ្វះទេប្តីតែដូចខ្ញុំនិយាយអញ្ចឹងនាងនោះវាជាស្រីចង្រៃទៅនៅទីណាចង្រៃទីនោះវាមានចេតនាចង់ឲ្យគេបែកបាក់គ្នាវាចង់បំផ្លាញគេឲ្យរលំរលាយអ្នកណាបំផ្លាញអ្នកណានិយាយឲ្យវាស្រួលបួចជាមួយខ្ញុំបន្តិចណាហឹមអ្នកណាបំផ្លាញអ្នកណានៅក្នុងចិត្តដឹងច្បាស់ហើយយ៉ាងម៉េចហើយយកប្តីគេតែដេកអោបឯងមានក្តីសុខខ្លាំងណាស់មែនទេណាមីងសយស្ដាប់ខ្ញុំឲ្យច្បាស់ណាព្រឹកនេះបងកសលគាត់ទៅសាលាស្រុកទៅលេងលះជាមួយនាងមនីវ៉ាន់ហើយពីថ្ងៃនេះទៅគាត់គឺជាប្តីរបស់ខ្ញុំហើយឆាប់ដើរនិយាយថាខ្ញុំយកប្តីគេទៀតប្រយ័ត្នខ្ញុំអត់មិនបានណាអត់មិនបានឯងចង់ធ្វើស្អីយើងចង់ធ្វើស្អីយើងស្រីចង្រៃណែមីងមើលមកខ្ញុំឲ្យច្បាស់ចម្ប៉ាដែលឈរនៅចំពោះមុខមីងនៅពេលនេះគឺជាកូនប្រសារបស់សេដ្ឋីនេះកែសហើយក៏ជាតកែស្រីម្ចាស់រោងម៉ាស៊ីនកិនស្រូវដែរមិនមែននាងចម្ប៉ាតុនខ្សោយដែលឲ្យមីងជន់ឈ្លីបានដោយកាលពីមុនទេអ្នកណាតាំងខ្លួនធ្វើជាសត្រូវរបស់ខ្ញុំវាប្រកាសជារលាយដូចជាអំបិលត្រូវទឹកអញ្ចឹងហូយឯងមើលទៅមើលវាធ្វើទៅកុំថាខ្ញុំចេះតែនិយាយមិនទាន់បានស្អីផងខ្មើតដល់ថ្នាក់នឹងទៅហើយណោះនាងចម្ប៉ាអើយហើយនាងកសលគេលេងលះជាមួយមនីវ៉ាន់ពិតមែនអ្នកយត់ឯងមកសួរខ្ញុំឲ្យខ្ញុំទៅសួរអ្នកណាបើឈរនៅត្រង់នេះដូចគ្នានឹងនៅសាលាស្រុកនេះអ្នកទាំងពីរសម្រាប់ចិត្តច្បាស់ហើយមែនទេចាខ្ញុំគិតច្បាស់ហើយលោកពូឲ្យឯកសារមកខ្ញុំផ្ដិតមេដៃអោះបើអញ្ចឹងក្មួយផ្ដិតមេដៃនៅត្រង់នេះទៅ
នេះត្រង់នេះចាវ៉ាន់នេះលោកពូខ្ញុំផ្ដិតមេដាយរួចហើយបងឆាប់ផ្ដិតមេដាយទៅព្រោះខ្ញុំបញ្ញាប់ណាស់មានការត្រូវធ្វើច្រើនទៀតបងមិនគប់បីចំពោះអូនឲ្យបងសុំទោសនេះលោកពូខ្ញុំផ្ដិតមេដាយរួចហើយបាទឯកសារគ្រប់គ្រាន់រួចរាល់អស់ហើយចាប់ពីពេលនេះទៅអ្នកទាំងពីរមិនមែនជាប្តីប្រពន្ធនឹងគ្នាទៀតទេយ៉ាងណាក៏ដោយទោះបីជាលែងលះគ្នាពិតមែនតែនៅរាប់អានគ្នាទៅក្មួយអើយសុទ្ធតែអ្នកស្រុកយើងទេចាអរគុណលោកពូបាទអញ្ចឹងខ្ញុំលាទៅសិនហើយណាលោកពូបាទបាទអញ្ជើញទៅចុះក្មួយសុខសប្បាយណាវ៉ាន់វ៉ាន់ហេណែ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 អាម៉ានេះមកប្រហែលហើយពួកឯងនៅប្រជុំក្បាលគ្នាដល់អង្ការទៀតមិនក៏មិនឆាប់លើកស្រូវចូលឃ្លាំងភ្លាមទៅខ្ញុំទៅមិនលើកស្រូវរួចមុននេះទេសុំសម្រាប់មួយផ្លែតសុំឈរដកដង្ហើមឲ្យស្រួលបន្តិចសិនបាទហេអត់មានសម្រាប់ទេណាឆាប់លើកស្រូវបន្តទៀតទៅឲ្យវាឆាប់ឡើងលោកស្រីបើប្រើគោក៏ឲ្យគោផឹកទឹកស៊ីស្មៅដែរនេះខ្ញុំជាមនុស្សណាលោកស្រីអើយអាចារ្យឯងនេះខ្លាំងធំណាស់ចវាយនេះស្ដីឲ្យតមាត់ឲ្យប្រផេះព្រោះតែចរិតពួកឯងអញ្ចឹងហើយទៅនៅតែធ្វើកាជះគេមួយជីវិតបែបនេះជ្រុលពេកហើយណាលោកស្រីលោកស្រីសំអាងស្អីបានជាមកមើងងាយពួកខ្ញុំកប់កប់មាត់បែបនេះខ្ញុំធ្វើការនៅទីនេះជិត10ឆ្នាំហើយលោកកសលនិងលោកស្រីមូនីវ៉ាន់មិនដែលហៅពួកខ្ញុំថាកាជះគេមួយម៉ាត់ទេគិតគិតតើអ្នកមានពិតប្រកបគេមិនចេះមើងងាយអ្នកក្រទេណាស់តែអ្នកថ្មីថ្មោងរេរងតាមិនទាន់បានស្អីផងក៏ខ្មឹតហួសមេឃអាចារ្យអញថាឲ្យអ្នកណាឯងឌៀមដាំឲ្យយើងមែនទេនេះណែនេះណែអយយអយអយបានហើយឈប់ភ្លាមទៅចំប៉ាលោកអ៊ំលមុំលមុំបានហើយធ្វើជាមនុស្សកំភ្លេចកំណត់ខ្លួនឯងបើខ្លួនបានសុខសប្បាយហើយគួរតែមានមេត្តាដល់អ្នកទុនទាបជាងខ្លួនផងទៅលោកអ៊ំកំកាន់ជើងពួកវាណាពួកវានេះមិនណយទេសំដីនិយាយជាមួយខ្ញុំតមាត់ឲ្យប្រពេះយូយូទៅលែងដឹងអ្នកណាជាចវាយអ្នកណាជាកូនចៅហាញ់តាឯងធំជាងគេខ្ពស់ជាងគេគួរណាតែអត់អោនឲ្យអ្នកដែលទន់ខ្សោយជាងខ្លួនចង់ធ្វើធំកុំប្រកាន់នឹងរឿងតូចតាចនេះលោកអ៊ំមករោងម៉ាស៊ីនរបស់ខ្ញុំមានការអីឯងប្រហែលជាមិនដឹងទេថារោងម៉ាស៊ីនមួយនេះអ៊ំក៏ជាម្ចាស់ភាគហ៊ុនម្នាក់ដែរអឺតាមមើលទៅមិនដឹងថាគួរមិនដាក់ទុនជាមួយកសលបន្តទៀតឬក៏ដកទុនត្រឡប់ទៅវិញណោះលោកអ៊ំណែបងឆៃនេះជាប្រាក់បន្តិចបន្តួចខ្ញុំអាយបងលើក្រោយចាំខ្ញុំអាយបន្ថែមទៀតណាអូហូឯងនេះចាត់បានក្រាន់បើបងជួយឯងពិតជាមិនខុសមែនត្រូវហើយខ្ញុំមានការចង់ឲ្យបងជួយហើយឯងមានរឿងអីទៀតហើយត្បិតថាពេលនេះលោកស្រីកេសរនោះព្រមទទួលខ្ញុំជាកូនប្រសាមែនតែគាត់បានដាក់លក្ខខណ្ឌរួចទៅហើយរយៈពេល6ខែបើខ្ញុំមិនអាចមានកូនបានគាត់នឹងឲ្យបងកសរលែងក្បាលខ្ញុំហើយបដិញ្ញខ្ញុំចេញពីផ្ទះទៀតខ្ញុំខ្លាចណាស់បងហើយឯងទៅខ្លាចស្អីក្រែងឯងនៅជាមួយប្តីឯងរាល់ថ្ងៃតែមិនយូរមិនឆាប់ឯងគង់តែមានកូនទេនៅជាមួយគ្នារាល់ថ្ងៃពិតមែនតែបងដឹងស្រាប់ហើយថាគាត់ស្រឡាញ់ខ្ញុំដោយអំណាចកមូនស្នាយប៉ុណ្ណោះបាទស្នាយសាប់រលៀបគាត់ច្បាស់ជាបោះបង់ខ្ញុំចោលហើយត្រឡប់ទៅរកនាងមនីវ៉ាន់វិញមិនខានរឿងនេះឯងកំភៃ
បើបងដាក់ចិត្តថាជួយឯងហើយបងជួយទាល់តែចប់ចុងចប់ដើមណាប្អូនស្រីតាមពិតអញ្ចឹងសោះគិតទៅនាងនេះពឹសពលមែនតែនហឹកុំគិតថាផែនការរបស់ឯងបានសម្រេចឲ្យសោះយើងនឹងយករឿងនេះទៅដើរផ្សាយឲ្យអ្នកភូមិបានដឹងគ្រប់គ្នាអ្នកណាគេនឹងអ្នកណាគេនឹងខាងក្រៅបងឆៃមានរឿងអីនឹងបងមានមនុស្សមកលបស្ដាប់យើងនិយាយគ្នាចង្រៃយោអ្នកណាគេហឹមិនក៏ហ៊ានយ៉ាងនេះដើម្បីទ្រព្យសម្បត្តិវាហ៊ានធ្វើដល់ម្លឹងនេះបើសិនជានាងកេសរបានដឹងមិនដឹងវាធ្វើមុខយ៉ាងម៉េចទៅនាងចំប៉ាដរាបណាយើងឈរនៅលើផែនដីនេះនាងឯងត្រូវតែរលាយត្រូវតែរលាយអញ្ចឹងហ៎នេះណែនេះណែអូយអូយអាយយអូយអូយអាអាចឹងរៃមិនក៏ឯងមកវាយយើងអូអូយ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 មិញឯងនេះសាច់កម្មពេកហើយនៅផ្ទះសុកស្រួលមិនចង់ទេមកចេះដឹងរឿងគេនាំទុកដាក់ខ្លួនឯងហើយមិញសอยអើយណែអាឆៃឯងចង់ធ្វើស្អីយើងអត់ទេណាកុំចូលមកកុំចូលមកឲ្យសោះនេះណែនេះនេះអូយអូយអូយកាហាយភ្នែកណាស់អយយអូយយាយកញ្ចាស់នេះហ៊ានបាច់ខ្សាច់ដាក់ភ្នែកយើងផងហ៎អូយអយយអញក៏គិតថាអាចបបិទមាត់យើងបានឲ្យសោះយើងនឹងយករឿងថោកទាបរបស់ឯងជាមួយនាងចំប៉ាតែលេតដាងឲ្យអ្នកភូមិគេបានដឹងគ្រប់គ្នាឯងចាំមើលទៅអញ្ចឹងហ៎នេះណែនេះណែអូអូយអយយអូយអើយស្រីចង្រៃនាងឯងអឺមួយកំបិតនេះជារង្វាន់សម្រាប់អ្នកចេះដឹងរឿងរបស់គេដូចជាមីងហើយមួយកំបិតទៀតជាការលាគ្នាជារៀងរហូតអើយអត់ទេណាអត់ទេលាហើយណាមិញសើយស្លាប់ទៅស្លាប់ទៅអូយអូយនាងឯងយើងមិនលើកលែងឲ្យនាងឯងទេស្រីចង្រៃមិញសอยមិញសอยមិញសอยគាត់ស្លាប់បាត់ហើយនេះហើយលទ្ធផលចុងក្រោយរបស់គាត់ចង់បំផ្លាញយើងមិញឯងត្រូវតែជួបបែបនេះបងជួយបន្តិចទៅយកសពមិញសอยតែចោលឲ្យឆ្ងាយទៅអឺមិនអីទេបងដឹងហើយអូយហើយឯងទៅមកពីណាទៅធ្វើស្អីជាមួយអ្នកណាបាត់រាប់ម៉ោងអូចៃដន់ម្ដាយមីងខាឪពុកខ្ញុំគាត់ឈឺធ្ងន់ខ្ញុំទៅតែមកពីសួរសុខទុក្ខគាត់ណាស់ណាអ្នកម៉ែឯងនេះខ្លាំងដៃមិនអោយទេណោះឲ្យទៅជួយការងារប្ដីនៅរោងម៉ាស៊ីនបែរជាទៅមើលងាយតែដៀលកម្មករឯងមិនធ្លាប់ក្រទេអីបានជាហាមាត់ដៀលគេទៅកើតនេះពួកវាមកទូប៉ិតអ្នកម៉ែមែនទេបើខ្លួនធ្វើខុសហើយអាចចេះដឹងកំហុសផងទៅយើងមិនចង់វែងឆ្ងាយទេតែយើងពមៀនឯងទុកជាមុនកុំអំនួតក្អេងក្អាងពេកកុំយកឈ្មោះជាកូនប្រសាយើងទៅធ្វើស្អីផ្ដេសផ្ដាស់ឲ្យសោះពុយពងវងតកោរបស់យើងរងរឿងមកជាច្រើនចំនួនហើយយើងមិនព្រមឲ្យរលាយរលត់ក្រោមដៃរបស់ឯងទេចាំទុកឲ្យច្បាស់ទៅចាអ្នកម៉ែខ្ញុំនឹងចង់ចាំដំបូងមានរបស់អ្នកម៉ែបានហើយឆាប់ចូលចង្ក្រានរៀបចំបាយទឹកឲ្យប្ដីហូបទៅចាអ្នកម៉ែបងកសលមិនក៏បាយក្នុងដាក់ខ្ញុំអញ្ចឹងបងខឹងខ្ញុំរឿងអីហេ
អត់មានអីទេបងហត់នឿយពេញមួយថ្ងៃបងល្វើយហើយបងចូលគេងមុនលោកប្តីម៉េចក៏បងធ្វើអញ្ចឹងដាក់ខ្ញុំមិនតាន់បានស្អីផងបងើកកន្តាយដាក់គ្នាទៅហើយបងមិនតាន់ដាច់អាឡ័យពីនាងវ៉ាន់មែនទេចំប៉ានេះយប់ជ្រៅហើយណាលូឡាបែបនេះតិចលឺដល់អ្នកម៉ែទៅលឺដល់អ្នកម៉ែក៏លឺទៅប្រាប់ខ្ញុំមកបងនៅនឹកនានាងវ៉ាន់មែនទេបងនៅអាឡោះអាឡ័យវាមែនទេឆ្ងាយមកចំប៉ាបើអូននៅតែអញ្ចឹងទៀតបងចាញ់តែគេនឹងក្រៅហើយបងកសាលនេះបងអាយប្រុសចង្រៃមិនក៏ខ្មើតសម្បាម្លេះឬមួយក៏មកពីអូត្រូវហើយយើងភ្លេចលៀបកមុនស្នេហ៍បាត់ទៅហើយហើយហើយផ្លែឈើថ្មីថ្មីផ្លែឈើស្រស់ស្រស់សុំចែងចូលទិញហើយឆ្ងល់អ្នកខ្លះដល់ហើយមានបានសបោសបាយណាស់ទៅហើយមកសន្សំកម្មឈរលក់ដូរនៅឯផ្សារឲ្យតែត្រកទៀតអើយប៉ាត់ជិះធ្វើបាបខ្លួនឯងមែនមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយបើចេះតែចាយមិនចេះរកមិនយូរមិនឆាប់គង់តែរលាយហិនហោចទេហ៎នេះឯងចូលមកចង់ទិញផ្លែឈើមែនទេផ្លែឈើរបស់ខ្ញុំតែតែយកចូលមកថ្មីថ្មីទិញមួយមុខ2 3គីឡូទៅយកតែចិត្តឲ្យប្តីឯងហូបមានលុយសម្រាប់ទិញរបស់ហូបខ្លះទៅកុំយកតែចាយលើប្រេងម្សៅច្រើនពេកមនុស្សស្រីអាចតែចរិតល្អតួឯងមិនស្អាតក៏គេយកដែរផៃពូកែទ្រឹស្ដីសម្បើមណាស់ណោះអ្នកសយអើយអ្នកសយមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទៅហើយទេនេះអេពូយ៉ាត់មានរឿងអីមែនទេពូគឺអ្នកសយហ្នឹងណាគាត់បាត់ខ្លួនមកយប់ទៅហើយពេលនេះកូនចៅភ័យខ្លាំងណាស់នាំគ្នារត់ទៅប្តឹងកងសន្តិសុខឲ្យជួយតាមរកហើយមានរឿងចឹងផងម្សិលមិញឃើញគាត់មកទិញផ្លែឈើខ្ញុំសោះមិញសយអើយមិញសយតាគាត់បាត់ទៅណាទៅណាមនុស្សមាត់អត់គម្របដូចជាមិញសយបាត់ទៅមួយថ្ងៃមានអីផ្សារនេះស្ងប់សុខដែរតាបើសិនជាបាត់ខ្លួនរហូតមិនដឹងថាល្អយ៉ាងណាទេណែពូឲ្យពូមិនសម្លឹងមុខខ្ញុំធ្វើអីខ្ញុំនិយាយអីខុសខុសឬមិនខុសមិនបាច់សួរគេទេសួរតែចិត្តខ្លួនឯងទៅដឹងហើយបានធ្វើស្អីខ្លះមានតែខ្លួនឯងទេទើបដឹងច្បាស់មនីវ៉ាន់ពូលាសិនហើយណាក្មួយពូបញ្ញត្តិទៅជួបកងសន្តិសុខមកផ្លែតចាពូចាអញ្ចឹងទៅចោះពូពងពុកហៅខ្ញុំមកនេះគឺចង់និយាយពីរឿងដកទុនពីរោងម៉ាស៊ីនមែនទេពងឯងកុំតន់អល់និយាយណាផឹកទឹកឲ្យតិចចិត្តសិនទៅបាទពងអរគុណរឿងភៀកហ៊ុននៅរោងម៉ាស៊ីនកិនស្រូវរបស់ឯងនោះពុកគិតថានឹងដកមកវិញមែនហើយឯងបានលែងលះជាមួយនឹងមនីវ៉ាន់ទៅហើយឯងអត់មានទំនាក់ទំនងអីជាមួយអ្នកផ្ទះនេះទៀតទេហើយពុកក៏មិនចង់ចាញ់ចូលរោងម៉ាស៊ីនរបស់ឯងតទៅទៀតដែរកុំឲ្យប្រពន្ធក្រោយឯងគេដើមភ្នែកកទុយភ្នែកបាត់ពងមិនអីទេបញ្ចឹងចាំខ្ញុំរៀបចំប្រាក់យកមកជូនពុកឲ្យបានលឿនបំផុតអូអូយអយអូយឈឺណាស់ឈឺក្បាលណាស់អូយអូយឈឺក្បាលណាស់ពងអូយអូយកុសលកុសលអញកើតអីនឹងកុសលខ្ញុំឈឺក្បាលណាស់ពងអូយអូយឈឺក្បាលខ្លាំងណាស់អូយអូយកុសលកុសលពិតដូចសម្ដីគ្រូភពនិយាយមែនអញទ្រាំសិនទៅណាបន្តិចទៀតអស់អីហើយកូន
បាត់ឈឺឥឡូវហើយអូយអូយយ៉ាងម៉េចទៅហើយអញបានធូរខ្លះទេបាត់ពងខ្ញុំបានធូរហើយតែខ្ញុំកាត់អីឲ្យប្រកាសទៅនេះអញត្រូវអំពើស្នាយរបស់គេពុកថាម៉េចហ្នឹងទឹកដែលអញផឹកមុននេះមិនមែនជាទឹកធម្មតាទេជាទឹកបន្សាបអាគមស្នាយណាពងពុកប្រាប់ខ្ញុំឲ្យអស់មកមើលតើការពិតវាយ៉ាងម៉េចចំប៉ាវាដាក់ស្នាយឯងទើបឯងខ្លាយទៅជាបែបនេះពងដែលពុកជួយឯងនេះមិនមែនថាពុកចង់ឲ្យឯងត្រឡប់មកយកកូនពុកវិញទេតែព្រោះពុកអាណិតឯងខ្លាចថាវាដាក់ស្នាយយូរយូរទៅឯងទៅជាវិញវាន់លប់សតិឆ្កួតអស់ទៅពងពងពួកលោកឆ្កួតអីហ្នឹងមកហៅខ្ញុំទៅសួរចម្លើយរឿងអីខ្ញុំមិនបានធ្វើអីខុសទេឆាប់ត្រឡប់ទៅវិញទៅខាងខ្ញុំនៅមិនទាន់ចោតប្រកាន់នាងឯណាគ្រាន់តែហៅនាងទៅបំភ្លឺព្រោះមានសាក្សីនិយាយថានាងជាគូចំលោះធ្លាប់ឆ្លោះទាស់ទែងជាមួយនឹងមិញសោយហើយមុនពេលកើតហេតុមិញសោយបានប្រាប់គេថាគាត់ចេញទៅតាមដាននាងហើយក៏មិនឃើញគាត់ត្រឡប់ទៅវិញរហូតដល់ពេលនេះសាក្សីមួយណាអ្នកណាជាអ្នកនិយាយឆាប់ហៅវាចេញមកហើយវាចេញភ្លាមមកគឺពូជាអ្នកនិយាយកុំវាវាដាច់សាច់ពេកមើលមីនាងម្សិលមិញអ្នកសោយបានប្រាប់ពូច្បាស់ណាស់ថាគាត់ចេញទៅតាមដានឯងដូច្នេះឯងប្រកាសជាពាក់ព័ន្ធនឹងការបាត់ខ្លួនរបស់អ្នកសោយណែតាកញ្ចាកុំមកចាប់ប្រកាន់ខ្ញុំខ្ញុំមិនដឹងរឿងអីទេឆាប់នាំគ្នាចេញទៅចេញឲ្យអស់ទៅលោកបេកងខ្ញុំថាប្រហែលជាមានការយល់ច្រឡំហើយចំប៉ាកូនប្រសាខ្ញុំវាមិនធ្វើរឿងប្តេះប្រដាអញ្ចឹងទេខ្ញុំសុំតែចោះណាលោកនាំកងសន្តិសុខត្រឡប់ទៅវិញទៅត្រឡប់ទៅវិញមិនបានទេលោកមេកងនាងចំប៉ាវាជាឃាតកវាជាឃាតកអូយអូយអ្នកសោយអ្នកសោយមិញសោយនេះមិញមិនទាន់ស្លាប់ទេអីត្រូវហើយស្រីចង្រៃបើកុំតែយើងធ្វើពុតជាស្លាប់យើងប្រកាសជាស្លាប់មែនតែនហើយនាងអាយសាហាវណាស់មិញសោយតើមិញបានជួបរឿងអ្វីខ្លះមិញឆាប់និយាយឲ្យអស់មកម្សិលមិញខ្ញុំបានលួចតាមដាននាងចំប៉ាទៅដល់ផ្ទះអឆៃបងជាដូនមួយវាខ្ញុំបានដឹងរឿងដែលវាធ្វើដាក់ស្នេហ៍ដាក់កសលតាក់យកប្តីគេហាថាម៉េចហ្នឹងតាយាយកញ្ចាស់និយាយផ្ដេសផ្ដាស់ស្អីហ្នឹងព្រោះតែវាខ្លាចខ្ញុំយករឿងអាត់កំបាំងរបស់វាមកលាតត្រដាងវានឹងអាឆៃបានខົບខិតគ្នាធ្វើឃាតខ្ញុំហើយនាងចំប៉ាម្នាក់នេះហើយដែលជាឃាតកដកកបិតចាក់ខ្ញុំរួចហើយក៏ឲ្យអាឆៃយកខ្ញុំទៅចោលនៅចង្កេះភ្នំសំណាងហើយដែលមានអ្នកបោចវល់ឆ្លងកាត់ទីនោះគេក៏ជួយសង្គ្រោះខ្ញុំតាន់ពេលលោកមើលនេះទៅស្លាកស្នាមរបួសខ្ញុំនៅថ្មីថ្មីនៅឡើយទេអ្នកសយយអ្នកសយនេះជីវិតអ្នកថ្លៃហើយណាកងសន្តិសុខស្ដាប់បញ្ជាខ្ញុំឆាប់ចាប់នាងចំប៉ាយកទៅសាលាស្រុកឥឡូវនេះចាប់ខ្លួនគេទៅអត់ទេអត់ទេណាពួកអញកំចល់មកកំចល់មកឲ្យសោះឆាប់ចាញ់ទៅនាងចំប៉ាឯងបោកប្រាស់ម្ដាយកូនយើងឯងពឹសពលពេកហើយ
បកុលខ្លួនតាមស្រួលទៅស្រីចង្រៃអត់ទេយើងមិនអាចចប់កុកបានទេអត់ទេឆាប់នាំខ្លួនគេទៅឲ្យឆាប់ឡើងទៅទៅអត់ទេឡើងយើងឡើងយើងទៅឡើងលោកប្តីជួយខ្ញុំផងបងជួយខ្ញុំផងលោកប្តីអ្នកណាសាងកម្មអីនឹងទទួលបានផលនោះខ្ញុំជួយនាងមិនបានទេកសលមិនក៏បងនិយាយអញ្ចឹងអាប្តីចង្រៃអាប្តីចង់មកសៀតអើយបានហើយនាំខ្លួនគេទៅឆាប់ដល់ទៅទៅបន្ទាប់មកកងសន្តិសុខក៏ទៅចាប់ខ្លួននៃឆៃម្នាក់ទៀតហើយបញ្ជូនទៅដាក់គុកជាមួយនាងចម្ប៉ាមួយសប្តាហ៍កន្លងផុតទៅអូននៅទីនេះសោះបងខំទៅដើររកហើយបងមករកខ្ញុំមានការអីទេគឺបងមករកបេះដូងរបស់បងមួយចំណែកទៀតនឹងណាអូនមានឃើញដែរទេបងឈប់តាមលោកខ្ញុំទៀតទៅរវាងពួកយើងបានចប់គ្នាហើយកែវដែលបាច់ប្រេះស្រាំទោះជាយកកែវមកបិទក៏វាមិនដូចដើមវិញដែរខ្ញុំជូនពរឲ្យបងបានជួបមនុស្សស្រីល្អម្នាក់ដែលគេស្រឡាញ់បងដោយស្មោះហើយល្អចំពោះបងចាញ់ពីចិត្តសូសូណាវ៉ាន់វ៉ាន់ទុកពេលឲ្យនាងសន្តកូនចង់យកឈ្នះចិត្តនាងឯងត្រូវតែព្យាយាមបន្តិចហើយណាស៊ូស៊ូណាកូនបាទពងបានតម្លៃអប់រំបុគ្គលលោភលន់រមែងជួបសេចក្តីវិនាសការប្រព្រឹត្តខុសក្នុងកាមជាមួយប្តីឬប្រពន្ធអ្នកដទៃជាអំពើខុសច្បាប់ហើយនាំឲ្យដាច់សិលខទី3